ហើយសូមធ្វើគារិវកិច្ចចំពោះសម្តេចទ្រង់ឯកឧត្តមលោកជំទាវអ្នកឧកញ៉ាលោកជំទាវប្រជាប្រិយបសាទទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតរងតាមដានទេសនាកម្មវិធីផ្សាយរបស់បណ្ដាទូតកម្ពុជាស៊ីស្ទិននៅក្នុងនីតិឧបសាសនានិងសង្គមក៏ជានីតិវរដាមមួយលើនឹងកម្មវិធីនីតិវេទិកានៃបុគ្គលតាមដានទូតកម្ពុជាមៃធីវីផងដែរសាធុពុទ្ធបសាទទាំងក្នុងនិងក្រៅប្រទេសថ្ងៃនេះទូប្រាំកុំខ្ញុំប្រកាសនៅក្នុងក្រុមការងារមានប
จันทร์สุจุนประกุจาติกาวัดสระขจได้ทัดนาขนมภูมิสระขจคุมโบสกในเปรียกแขกบันเตียมินใจบาดเจ็บเล็กที่ปีสำหรับการปฏิบัติอาณาญาณนางอนุครูปีปองครูดับใบพัดดอนางโพรบีเตตงนางสาวดานในวัดนี้กระโดดจีปฏิกาดอกสำคัญสำคัญจีบันโตบันโตโดยพวกแม่บองปนแต่ขนมนางกราบเทพบานตามด่านเทศนาโดยเสกเลจิตรานางขนมอารามนี้กรอบการดักนอมก่อสร้างโดยปองครูตอลให้ปัจจุบันนี้คือเมียนกาปฏิสถานนางปฏิสถานนางขนมวัดในจีจราดับใบปฏิบัติตูเตียงประจีนจักรกรรมประจีกมวยเลือดบทบาทนักราบประเทศกะโลกบานมากันที่นี่ดับใบทวายมังกรมเป็นบนตินีพองได้ครั้งนู้นสาธุบทบาทแต่ครั้งหนึ่งกราบประเทศในที่นี้คือชีวัดทวายมวยได้ทุกประกรมชมประกาศบานชมมาปฏิบัติการปฏิยกในตัดพิบนบานประบาทสุพีดอยประอังครูในดอกกรามการดังนางบอกประอังครูให้วัดนี้มีนบทบาทกับจังดังในประวัติบันเทิงเทียดให้ครั้งนู้นทุกประกรมชมประกาศน่าจังบานบนเจ้าประเกณฑ์ปีปองครูขนมการปฏิเย็นทั้งไงนี้ขนมนุ่งสมบัจเจประเกณฑ์ตูทไฟทาการปฏิปฏิการในขนมออกาสัปดาห์นี้ได้การปฏิสายกรอยในทั้งไงปฏิการอย่างนาได้ปัจจัยดับใบจีสักขยเพียบดึงจีตกจีไอกระซาประวัติศาสตร์ในทั้งไงกรอยทิศโดยจียังสถิตประวัติศาสตร์ในขนมนักราติโลกบาดเจ็บทะเลอันอโมตนี้ปีการก่อสร้างดักนอมโดยปองครูเมื่อเลื่อนในปฏิการได้สอบรับประวัติศาสตร์โชว์รูมจำแนกในขนมก่อสร้างวัดนิพังได้นงตุนรุ่งรงสังกงเนินตีอารามนิพังได้สาธุสมการญาติชุบประบัติมินปองครูนักครองกรรมที่ยืนทางในโซนราชการทางกรมงานจ้าสาธุสมมาตุพังได้กันนะจ้าโดยมาทัวร์กับที่นักครองที่ประธานนักครองบริจนิทานหนึ่งตามน้องได้มันบานนิมนต์ปองครูให้ดำไปโชว์อัปปุบัสสัตบานเคินในตะพิบขางคล้ายคือประโพธิพฤกษ์หนึ่งมินปองบานดองกอนประโพธิรูปจิจารันปองพังได้ประพฤติปาริมาสาธุพุทธบริษัทแต่ขนมหนึ่งกราบเตมนหนึ่งชลายตอบแต่หนึ่งสถิตพระพุทธบริษัทชิจรานสมนิมนต์บังครูดับใบเลือกลางอปีประวัติคลักนะพุทธบริษัทบานเชียร์ท่าหนึ่งการก่อสร้างในวัดอารามนี้หนึ่งกรองการดับนำบังคุณจักรมากงในเตดิสะทมรตนิมนต์กันนะจ๊ะสมนมสการทวายมงคลพระรัตนตรัยทวายมงคลสมดายสังเกตตั้งปีกันนะเทระนุเทระกรุปรองตั้งอ๋อตูตังประเดี๋ยวจีนอาจจะกัมพูชีก็ดูจีนในกราบเตมรัตโพจุมพัวสำนักตรงไอ้ดำลงจุดเตียวบางสาวบางสกาลงเย็นลงตาพวกแม่บางโอนชวนรวมเชียร์ตั้งอ้อให้นางสมจุนันโพจุบัวบางพรอให้นางโยมแต่บางเชิญเชียวรวมในขนมไก่นี้วัดประสาทสักนักชาเมียนกตโยนะบางตัวตัวสิทธิ์อันตัวตัวไม้ทวีหมอกดัดโยนผู้รวมเมียนให้เชื่อเสพประกาศไงนี้ไงสายให้ประกาศนี้เมียนกรรมวิธีใบทมทมตีมวยกรรมวิธีบ่อนปฏิสถานประเทศขนมสังคุตระจะได้จุ่มล้องให้มวยเทียดดังหายเตียนภาษาไปพูดจิตดอกดอกกาโจภาษาจิตเชียนหมอกดอกให้จังกร้อยคือกรรมวิธีกาประสามกีบรรทอก่อสร้างเปลวเฮียได้ยึดบ้านในกรมก่อสร้างพงให้ชายตอบดังไว้ได้บองบ้านเด็กหลังคือพบวัดสาวดาวัดนี้การปิดชนะหมอกวันบ่มบุญร้อยสามผมไปไปยังเกิดเจ็ดแปดสัปชนามัยมาตัวจังวัดยุบได้จังอยู่ไว้ปันติตัวมวยลายสลาชันแต่ปันติหนึ่งเทให้อัดเมียนประซองจราอันเทตามแต่ธรรมาสู่จักรตุ่มดอมปฏิจารณ์ในตำบลภูมิสรงนี้ปิดดามหาดูจีกลสมปันโดยดัดสายวายปีเกไอสมวายเพลาโจลมานั่งก็เพลาอัตเตโกยังไงให้ดาวเปลเปรตธรรมาบูในสามนายนั้นก็ลงติดตุยได้ชนามคลาสปรามองนามคลาสใบอง
hay atma bu hai nung ko ban neu srok wat kamnat ni tae muay vasa te srok kamnat srok kamnat tae muay preu vasa te ko trou chak chaing te rian chaing te rian tae ko cheh te chim chat tha pe dai rian job rian cheh dang khla ko nung mok chuay chang ban aka dai jeung pndo tuk chat jeung tang pi toich mao nung lahot chnam 2013ខ្ញុំ ប្រកាសអាត្មាជាប់ អនុបណ្ឌិត ពី ប្រទេស ស្រីលង្កា សាធុ អញ្ចឹង ទៅ ក៏ មិត្តភក្តិ មួយ ចំនួន ថាង នៅ បំពេញ ទៅ វា ស្រួល គាត់ មាន ម៉ាស៊ីន ត្រជាក់ អី អញ្ចឹង ណា ហេតុ ផល ច្រើន ប៉ុន្តែ អាត្មា តាំង ចិត្ត រួច ស្រេច ហើយ តាំង ពី ដំបូង ថា ពេល ដែល ជាប់ គឺ មក ស្រុក កំណើត វិញ អញ្ចឹង ក៏ សម្រេច មក មក ហ្នឹង ក៏ អត់ មាន អី ទាំង អស់ ទឹក ក៏ អត់ នេះ ស្រះ យើង តាម ជីក ដែរ ស្រះ ធំ នេះ hay phleung ko atan mok dal phleung rot nau nau pe noh atan mok dal te hay prasang mien 3 ang hay me chruk 1 hay sngat chrungom sat te thnou khmoy tang os hay nang viel srae sot sat chang ban jeung chap dam pi chnam 2013 lohot mok dal chnam 2019 ni riyek pel 6 chnam tram phom chang ban samattaphol dai samraich ban doich dai os lok lok srey ne neang kanya ba sap ba sika ai dam lok nitea ban តូន នឹង បាន ឃើញ ស្រាប់ អី ថា មាន កត់ ប្រសង់ ក៏ បាន ច្រើន លវែង ផ្លូវ បេតុង ខ្វាត់ ខ្វែង ពេញ ទី ធ្លា វត្ត សួន ច្បារ គ្រប់ កន្លែង ហើយ ជា ពិសេស សាលា បាលី ក៏ រួច រាល់ ជា ស្ថាពរ បច្ច័យ ដី ទាំង ពីរ តំណាង ភូមិា ហើយ នឹង តំណាង ស្រី លង្កា ក៏ បាន រួច រាល់ សង្វេយ ជា រយៈ ឋាន ទាំង 4 ប្រសូត ត្រាស់ ដឹង សម្ដែង ធម្មចក្រ ព្រះនិព្វាន ក៏ បាន ហើយ ជា ស្ថាពរ អ្វី ដែល យើង បន្ត គឺ មាន ព្រះវិហារ អាត្មា គិត ថា ប្រមាណ ជា 2 ឆ្នាំ ទៀត អាច រួច រាល់ ជា ស្ថាពរ នឹង បាន បញ្ចុះ ខណ្ឌ សីមា ហើយ មួយ ទៀត ទន្ទឹម នឹង ព្រះវិហារ ជិត ហើយ យើង ក៏ បាន បុក គ្រឹះ នៅ សាលា ឆាន់ រួច រាល់ ហើយ ដែរ ប៉ូ ហើយ មាន ប្រពុត អង្គ ធំ នៅ ពី លើ អូ ប្រពុត អង្គ ធំ នេះ គឺ ជា ខឿន សម្រាប់ កសាង ខឿន ប៉ូ សាលា ធម្មសភា សាលា ធម្មសភា នៅ ពី ក្រោម ហើយ សាល សមាធិ នៅ ជាន់ ទី 2 ហើយ សារ មន្ទីរ ជាន់ ទី 3 ហើយ បាន តួ អង្គ ធំ ឡើង ទៅ លើ កណា នេះ គឺ ថា អគារ នឹង មួយ គឺ បាន ទាំង អស់ បាន ទាំង ប្រពុត បាន ទាំង សាលា ឆាន់ ពោះ កុំ ឲ្យ ខាត ដី កុំ ឲ្យ ខាត លុយ ច្រើន ហ្នឹង ណា ធ្វើ តែ ម្ដង ហើយ ទាំង អស់ តែ ម្ដង ម្ដង ពេល នេះ អាយុ កាល នៃ វត្ត នេះ ប្រហែល ប៉ុន្មាន ឆ្នាំ 6 ឆ្នាំ ហើយ 6 ឆ្នាំ ប៉ូ សម្រាប់ អនាត្មា តែ បើ កំណើត ពី 1938 អញ្ចឹង អាច យើង គិត មើល ទៅ អាច ចូល 70 ចិត្ត 80 ឆ្នាំ ហើយ បាទ កណា អសាធុ នេះ គឺ ជា ទឹក ដី វត្ត ចាស់ ដែរ ប៉ុន្តែ មិន ទាន់ មាន អ្វី ជា គោល ដែល ព្រះ អង្គ អាច មាន អ្វី ជា ទឹក តាំង នៅ ក្នុង អារម្មណ៍ ដែល សល់ មក សល់ កូន បោត មួយ ប៉ុន្តែ ដោយ សារ ចាស់ ត្រង់ ខ្លាំង ឆេះ ហើយ ក្តៅ កាល ឆ្នាំ 3-4 ឆ្នាំ មុន ឆេះ ទៅ ក៏ អាត្មា រើ ទៅ វា ទូច ផង ពោះ ជាង ធាង ដូង អី ចឹង ណា ដល់ ចឹង សសរ ឈើ ប្រាក់ សាំងសី 4-10 សន្លឹក ដល់ ពេល ក្តៅ ខ្លាំង ទៅ វា បណ្ដាល ឲ្យ ខ្សែ ភ្លើង ប៉ះ មិនដឹង គេ ប៉ះ អី បច្ចេកទេស ហ្នឹង ក៏ ឆេះ ឆេះ ទៅ ក៏ រើ ចោល ទៅ ក៏ ដាំ សួន ច្បារ អញ្ចឹង ទៅ អ្វី ដែល សេះ សល់ ពី មុន មក ដល់ ឥឡូវ នេះ មាន តែ ដី ទេ ដែល សេះ សល់ សម្រាប់ យើង ឃើញ ហ្នឹង ហើយ ហើយ ដី នេះ មាន ពង្រីក ថែម ដែរ ទេ ពង្រីក នេះ សត្វ តែ ដី ថ្មី ទាំង អស់ ប៉ុន្តែ យើង ជាវ ខ្លះ អ្នក ស្រុក ប្រកេន ខ្លះ អូ សាធុ អូ អ្នក ស្រុក ប្រកេន ខ្លះ កណា សាធុ ដោយ ឆ្លើយ តប ដោយ ព្រះអង្គ គ្រូ បាន លើក ឡើង សង្ខេប ប្រគេន នឹង ជូន ជា ប្រវត្តិ នៃ អារាម វត្ត ស្រះ ខ្ចាស់ នេះ ហើយ ពុទ្ធ បរិស័ទ ទាំង ក្នុង និង ក្រៅ ទេ ដោយ សោភ័ណភាព បច្ចុប្បន្ន ដែល មាន បុជនី ឋាន និង ការ គោរព បូជា នៅ ពុទ្ធ ស្ថាន ដែល ពុទ្ធ បរិស័ទ បាន មក ឃើញ នៅ ទី នេះ ដោយ នៅ ប្រទេស ភូមា ដោយ ប្រទេស ស្រី លង្កា ក៏ ជា ប្រទេស ឥណ្ឌា គឺ ព្រះអង្គ បាន ព្យាយាម ធ្វើ យ៉ាង ណា មក តម្កល់ នៅ ប្រទេស ស្ថាន នៅ ទី នេះ ដើម្បី ពុទ្ធ បរិស័ទ លំអន ចិត្ត ដូច បាន ថ្វាយ បង្គំ នៅ ពុទ្ធ ស្ថាន តាល់ តែ ម្ដង អញ្ចឹង នេះ គឺ ជា គំនិត ប្រកប ដោយ បុណ្យ ដោយមហា កុសល ធំ ពី ព្រះអង្គ គ្រូ ធម្ម រង្ការ រ ច័ន្ទ សុជន ជា គូ ចៅ ធិការ បច្ចុប្បន្ន ហើយ ទើប តែ បាន 6 ឆ្នាំ ជាង ទេ ដល់ ពុទ្ធ ចាស់ កុំ កុំ ប៉ ប៉ 6 ឆ្នាំ ហើយ ប្រសង ក្រម បត្តិ បច្ចុប្បន្ន នេះ ប្រមាណ 178 អង្គ 178 អង្គ តាំង ពី 3 អង្គ រហូត ដល់ 178 កូនណា ចឹង ហើយ តាម គម្រោង អាច ចង់ បាន 200 អង្គ កូនណា ជា អចិន្ត្រៃយ៍ ចឹង ឯង គង នៅ ប្រង ក្តី កូនណា សាធុ បើ ចូល មក នេះ គឺ មាន ភូមិ ដល់ តិច តួច ហើយ នៅ ជុំ វិញ នេះ អត់ សូវ មាន ភូមិ ទេ សម្រាប់ ការទំនុកបំរុងចានវ៉ាន់ជូលប្រសង់អីយ៉ាងម៉េចដែរមានពុទ្ធបរិស័ទអីចិត្តឆ្ងាយអីយ៉ាងម៉េចជាបញ្ហាដែរកន្លងទៅតែដោយសារកិច្ចខិតខំប្រឹងប្រែងសិក្សារៀនសូត្ររបស់ប្រសង់ហាក់ដូចជាអន្ទងបេះដូងញាតិញោមមិនឲ្យផ្លេចទេគឺតែតែមកទាំងចិត្តទាំងឆ្ងាយអញ្ចឹងណាប៉ុន្តែបើសង្ឃឹមពុទ្ធបរិស័ទជុំវិញវត្តឲ្យជួយបានទាំងស្រុងអត់ទេគឺតល់តែញាតិញោម
ហើយតែឃើញដឹកអង្គដឹកអីមកប្រគេនហើយជាពិសេសពេលអាត្មាទៅទេសនានៅកន្លែងតាមរោងបុណ្យញាតិញោមម្ចាស់បុណ្យតែដាក់អង្គមកក្រុងពីក្រុងគ្រប់បុណ្យទាំងអស់អញ្ចឹងណាដល់អញ្ចឹងយើងយកអានឹងឯងមកតម្កល់ទុកសម្រាប់ទ្រទ្រង់ជីវិតនេះក៏សាងទុនធានមនុស្សបន្ថែមទៀតជួយជំរុញដល់ជាង 5 ล้านนะครับ 5 ล้านจังจะอ๊อดจรานนั่นแหละให้យើងอดเกิดปีกอสร้างเกิดแต่เรื่องชั้นจอกบกตะเปียนั้นอ๊อดจังมา 20 ล้านนะក្នុងមួយខែព្រោះថ្លៃថ្លៃភ្លើងអស់ 5 លានជាមួយ4 ម៉ាញ់ 20 ម៉ឺនហ្នឹងណាហ្នឹងឯងគ្រូបង្រៀនបៃរយ 50 ប្រសង់សំណងនឹងធ្វើដើម្បីអីអញ្ចឹងយើងគិតអញ្ចឹងហើយបើកសាងតែប្រសង់តែលោកអត់គួរអត់មានគាត់នៅតើនៅឯណាមានដើមឈើណានៅឡើយហ្នឹងហ្នឹងហើយគឺណាហ្វហ្នឹងគឺណាសាធុនេះគឺជាបានឱកាសពីព្រះអង្គគ្រូបានត្រុសត្រុសនៅអ្វីដែលជាការមើលឃើញផ្ទាល់ពីសប្បុរសពុទ្ធបរិស័ទដែលបាននិមន្តនឹងអញ្ជើញមកកាន់វត្តនេះគ្រូជាបានឃើញនៅការផ្សព្វផ្សាយតាមក្រទូទូស៊ីទៅនឹងMyTV ជារៀងរាល់ថ្ងៃដោយបានពុទ្ធបរិស័ទបានឃើញហើយនេះបានជាប់ជាមួយកម្មវិធី 3 ទៀតដើម្បីពុទ្ធបរិស័ទបានឃើញជាក់លាក់បន្ថែមទៀតនឹងវិវត្តថ្មីនៅបច្ចុប្បន្នភាពដោយពុទ្ធបរិស័ទលោកបានជាថ្លាបន្តទៀតដល់ពុទ្ធបរិស័ទដែលបានប្រសងក៏ប្រងបានចុះនិមន្តនឹងអញ្ជើញមកកាន់ទីអារាមវត្តនេះហើយក៏បានមកទុនបានជួបព្រះអង្គគ្រូបានទៅទីណាបានបើព្រះអង្គមានការផ្សព្វផ្សាយសុំពុទ្ធបរិស័ទចូលរួមចំណែកនឹង មានការអនុគ្រោះសម្រាប់ការនេះមិនមែនយកដើម្បីចម្រើនពោនឹងអភិវនិយពុទ្ធបរិស័ទលោកមកដើម្បីយកទៅកសាងទីណាក្រៅពីពុទ្ធសាសនាឬក៏កសាងធនធានប្រសងនៅទ្រង់ប្រងប្រសងជាដើមហើយពុទ្ធបរិស័ទបានមើលឃើញហើយនៅតែទិភាពតាមរូបភាពមានរូបភាពបង្ហាញនៅលើអាកាសនៅលើបរិវេណនេះក៏បានឃើញបង្ហាញក្នុងប្រកេតជួននឹងទៅទិភាពស្កាមភាពនៅថ្ងៃនេះថ្ងៃដំបូងនៅពុទ្ធបរិស័ទបានអញ្ជើញមកចូលរួមជាបណ្ដាបណ្ដា ហើយថ្ងៃទី1នេះគឺពុទ្ធបរិស័ទមកគ្រប់ទិសទីជាច្រើនហើយថ្ងៃបន្ទាប់ទៀតថ្ងៃចុងក្រោយនេះប្រហែលជាមានឋានៈដឹកនាំនិងគណៈសង្ឃធំៗនឹងបានយាងនឹងនិមន្តមកកាន់ទីនេះដែរចា៎សាធុចង់ឲ្យគុំចាប់បានរៀបរាប់ពីអ្វីដែលពុទ្ធស្ថាន ឬពុទ្ធបរិស័ទទី1ញាតិញោមដែលខ្វះលទ្ធភាពទិញសវត្តញ្ញហោះទៅស្រុកគេទី2អនុញ្ញាតញោមដែលជរាពិការចឹងហើយបានអាត្មាគិតថាបើសិនជាមានដូចជាចិត្តដីតំណាងភូមិជាតិដីតំណាងលង្កាពុទ្ធស្ថានតំណាងឥណ្ឌាពុទ្ធបរិស័ទខ្លះគាត់មកទីនេះគាត់អាចឧទ្ទិសចំពោះគុណព្រះអង្គទីតាំងដែលនៅតំបន់នោះ ຈັ່ງຫາໂດຍກໍບານຕໍ່ດອນຈັ່ງໂດຍຈັດໃດພູມີថ្ងៃນີ້ក្នុងພິທີບົນພະເດສະຖານປະເທດນັ້ນຄືເຈິງຖືລັກຊະນະບັດພູມີສັດສາດຫຼີອາຍລັງກາກໍລັງກາສັດສາດໄດ້ຈັ່ງຄືឆ្លោះບັນຈັງອັນປີກາຍໃນອາຍສົກປະເທດຫັ້ນເນາະກໍປະແຕ່ຖືឲ្យກວດສະບາຍຈິດດຶກຍີໃຫ້ລະນັ້ນເຈິງເຄີຍດາວຕອນນັ້ນພະເນຍຍັດຍົງພ້າກວດ ខ្វិនក៏ឲ្យកូនដឹកឡានមក3ម្ដាយមកក្បែរចិត្តដៃថ្វាយអង្គមម្ដាយខ្លះគាត់ដើរអត់កាត់រុញអតិថិជនហើយនៅវត្តនេះមានអតិថិជនរុញពី3សម្រាប់សគូញាតិញោមដែលដើរអត់បានដើម្បីសម្រួលធ្វើម៉េចឲ្យគាត់បានថ្វាយបង្គំបច្ចិត្តដៃសម្រាប់ជីវិតជាកុសលនេះជាគំនិតសម្រាប់ខ្ញុំប្រកាសអាត្មាឲ្យមានកន្លែងស្រង់ព្រះអីស្អាតមានទេវតាអីឈោអមអីស្រង់ពុទ្ធបដិមាអីនេះគឺជា ចំណុចដែលខ្ញុំប្រកាសអាត្មានឹកឃើញហើយក៏កសាងឡើងសម្រាប់ពុទ្ធបរិស័ទទូទៅបាននមស្ការថ្វាយបង្គំបងគឺថាសាធុនេះគឺជាចំណុចខ្លាំងដែលពុទ្ធបរិស័ទបានឃើញនៅការដឹកនាំកសាងបងប្អូនគ្រូហើយសេចក្តីជាថ្លាបងប្អូនបាននឹកឃើញនៅទីនេះ
តាមពុតនៅតាមវត្តអារាមនេះនេះនៅក្នុងប្រទេសកម្ពុជាយើងក៏មានមួយចំនួនច្រើនដែរប៉ុន្តែມັນពុទ្ធបរិស័ទមួយចំនួននៅឆ្ងាយនៅអីចឹងទៅនេះរបស់មកងៃស្រួលសម្រាប់ពុទ្ធបរិស័ទហើយពុទ្ធបរិស័ទបានអញ្ជើញមកទីនេះក៏បានមានកន្លែងថ្វាយបង្គំជាច្រើនដើម្បីតម្អន់ចិត្តដើម្បីឧទ្ទិសទឹកប្រសមាសពុទ្ធដែលបានប្រតិស្ថានទុកទាំងកន្លែងរបស់អបសោតព្រះអង្គត្រាស់ដឹងព្រះអង្គជួយកាន់សម្ដែងធម្មចក្រនឹងជួយប្រ
ពីពុទ្ធដ្ឋានសំខាន់សំខាន់សម្រាប់ដែលបានព្រះអង្គការព្រះអង្គធរមានគង់នៅគឺព្រះអង្គបានយាងទៅកាន់ប្រទេសស្រីលង្កាហើយក៏មានដំណកនៅព្រះស្រីរាជកាធិបតីនៅមានកៃសាជាដើមនៅក្នុងប្រទេសភូមានៅប្រទេសស្រីលង្កាហើយក៏មាននៅសំណាក់កោទៀតអញ្ចឹងពុទ្ធបរិស័ទនៅទីនេះនឹងអាចមាន ពុទ្ធសំខាន់សំខាន់សម្រាប់ពុទ្ធបរិស័ទរបស់អង្គចិត្តឧទ្ទិសនេះគឺជាគំនិតសំខាន់ដែលពុទ្ធបរិស័ទបានក្នុងនឹងបានអ្នកសិក្សាចំនួនក្រោយនឹងកូនចៅបងប្អូនចំនួនក្រោយបានសិក្សាស្វែងយល់ពីពុទ្ធសំខាន់របស់ពុទ្ធសាសនាសាធុហើយបានសិក្សានៅទីនេះបន្តទៀតមុននឹងបានទៅថ្វាយបង្គំនេះក៏មានឱកាសមានលទ្ធភាពទៅថ្វាយបង្គំតទៅទីនោះប៉ុន្តែដើម្បីបើកសទ្ធានៅទីនេះទៅកាន់ទឹកដីពុទ្ធស្ថាន សាធុពុទ្ធបរិស័ទទាំងក្នុងនិងក្រៅទេសនេះគឺជាការអធិប្បាយនឹងបរិយាយលើកលោះខ្លះៗសូមខន្តីពីទូពីសំណាក់ព្រះអង្គពុកម៉ែបងប្អូនទាំងក្នុងនិងក្រៅទេសពីទូបង្គំខ្ញុំប្រកាសណាក៏មកលើព្រះអង្គគ្រូដោយកម្មវិធីជាប់ជាមួយពិធីបុណ្យផងហើយនឹងដើម្បីញ៉ាំងសាធុពុទ្ធបរិស័ទលោកបានចូលរួមចំណែកហើយនឹងបន្តគ្រប់គ្រងនឹងក៏ចូលរួមចំណែកជាបន្តទៀតពីពិសេសគឺទ្រទ្រង់របស់ព្រះសង្ឃហើយបច្ចុប្បន្ននេះគឺមានការក
ពុទ្ធបរិស័ទនេះពរមានបន្ថែមសម្រាប់ពុទ្ធបរិស័ទមានសទ្ធានឹងចោះចូលរួមដែលជាឱកាសសំខាន់ដែលពុកម៉ែបងប្អូនដែលនឹងឱកាសពេលនេះនៅក្នុងវស្សានេះនៅក្នុងពុទ្ធសករាជ 2563 នេះផងដែរសាធុពុទ្ធបរិស័ទទាំងក្នុងនិងក្រៅទេសទូប្រកុំខ្ញុំប្រកាសណាមានឱកាសបានមកពុទ្ធបរិស័ទពីព្រះអង្គគ្រូយកព្រឹត្តិការណ៍និងទស្សនវិជ្ជានៅទីនេះហើយនឹងអមជាមួយរូបភាព ពុទ្ធបរិស័ទចូលរួមនៅថ្ងៃនេះតើថ្ងៃនេះមានកម្មវិធីអីទំនុកអាចារ្យសម្រាប់ថ្ងៃនេះម៉ោង3:30នាទីនមស្ការសមាទានសិលចម្រើនពុទ្ធមន្តព្រះបរិត្តបន្តមកព្រះមហាវិមលធម្មពិនសែនព្រះរាជាគណៈថ្នាក់តូនៃព្រះរាជាណាចក្រកម្ពុជាគង់នៅវត្តរាជបូក្រុងសៀមរាបមកប្រទានធទេសនាជាមួយព្រះថេរៈម្អងនៅប្រទេសភូមាជនជាតិភូមាមកប្រទានធទេសនាដែរនៅពេលល្ងាចនេះ ហើយយកឡើងក៏បួជាប្រទីបង្ហោះគោមបាញ់កម្ពុជាបួជាព្រះរតនត្រ័យជុំវិញចេតិយសង្គតរៈចម្លងនេះបងគឺដែរហ្នឹងហើយគឺដែរសាធុទាំងអស់នេះគឺបានប្រសង់អន្តរជាតិបាននិមន្តមកចូលរួមដើម្បីប្រអងមកកាន់ប្រទេសយើងបានមកសិក្សាស្វែងយល់ពីការគោរពប្រតិបត្តិពុទ្ធសាសនាប្រទេសយើងផងហើយនឹងការដឹកនាំសាសនាវិធីជាដើមឃើញរួមជាការគោរពប្រតិបត្តិ ជាដើមហើយយើងផ្សព្វផ្សាយវប្បធម៌របស់យើងទៅកាន់ប្រជាប្រដាប្រទេសតាមរយៈការធម្មទូតហ្នឹងហើយប្រទេសប្រសងយើងពីប្រសងខ្មែរប្រសងថៃប្រសងឡាវប្រសងភូមាស្រីលង្កាជាដើមបាននិមន្តឲ្យមកចូលរួមទីនេះគឺយើងសំខាន់គឺយើងបានផ្សព្វផ្សាយវប្បធម៌របស់យើងតាមរយៈធម្មទូតតាមប្រសងជាដើមនឹងពុទ្ធបរិស័ទរបស់គេបានអញ្ជើញមកនេះក៏ជាការល្អសម្រាប់បានចូលរួមចំណែកជាមួយរដ្ឋាភិបាលយ៉ាងសំខាន់បំផុតនៅក្នុងវិស័យពុទ្
ហើយថ្ងៃស្អែកនឹងទូមកុំខ្ញុំកណ្ដាលនឹងបានបង្ហាញពីទស្សនៈភាពសកម្មភាពនៅថ្ងៃក្រោយនៅសប្ដាហ៍ក្រោយយើងនឹងលើកយកនៅព្រឹត្តិការណ៍នៅថ្ងៃស្អែកបន្ថែមទៀតហ្នឹងហើយសាធុពុទ្ធបរិស័ទចាំតើស្អែកមានកម្មវិធីអ្វីធំធំសម្រាប់ព្រះអង្គនឹងបាននិមន្តនឹងយើងអនុត្តបតីយើងចូលរួមនៅក្នុងកម្មវិធីនេះបានមានកែដង្ហែព្រះសារីរិកធាតុបាទស្ថានទីនេះស្អែកនេះកម្មវិធីម៉ោង 1 រសៀលគណៈប៉ុន្តែពេលព្
nước sầm đại sầm mê thiệt thiệt ở đấy nuồn ngát sầm đại sang cái nhựa này phải đi chia lại cho Campuchia om sầm đại đời sầm đại phải quân chơi mình đi không son ai cái nã song xem xem cho anh ông tiết đầm bay đằng hai thời tiết mau phải sơn than cái lâu cả là ngày sai đi vào chẳng phải thời gian ngày sai chọn thôi tây snap về bắt gặp bạn bay rồi ông hay về là xíu đằng hai thời tiết ai giúp láng buổi chia thời tiết
chẳng cứ chỉ phật tử cam mui đó cha đây đây chỉ cầm ro cam biết nơi khnông tự đây khăn tìm miền chơi chỉ phải xếp vật sạc đặc cha nâng tầm đòn thôi là ngay cái này sau thứ này cứ chỉ phật tử cam đây chỉ có so thôm sơn đạp tự đây khai mình tìm miền chơi cái nâng sao bảo phật bảo sát chỉ ngay đã ban riêng niệm môn bảo căn làm nên châu rùm chỗ này châu rùm là khnông làm nên hay có ban châu rùm chỗ này là cả co sang sa mật thị nên là khnông làm nên mui lơ chỉ phải cứ ban tụng lục một đồng bảo song ban sắc xá liên sốt chỉ một rồi chật sập ong này nên chỉ sủng khăn đại tự vận to chỉ chăm bạch tự cả chẳng hạn vận trôi vận chăm thay ngay nên chỉ chuẩn bị sủng khăn đại sao bảo phật bảo sát ban chơi một căn vật này châu rùm chỗ này cả co sang hay ban tụng lục một đồng bảo song vận chăm khai tiết chỉ cả là ở bồng phốt sập đập bột bò sát mình sẽ thi hay thằng này có ai có riêng tất cả vật nơi chung bình khuôn nơi chất phùm qua khuôn phong đây chú ý rung chung này mình bán ta đồng rớt tại mong nâng tê bà ta xông ai bột bò sát được mình sẽ thi mơ vật chất phùm nâng kê hạ than bò khuôn đồng bây chú ý bật thay phong khăn ông vì xây bột sát nà chương sát thu ní cảm thi bò dương bán lực bí tín ní có cho chi bằng hai nơi tu tiên bà đê chi nơi chạc cam bò chi tất cả bị phốp lộc tất cả bộ bảo sát và hai chân là ai cả bộ tê lục miền sát thiê chia thala nông châu rùm chậm này là nông bộ tê cam bộ chi bây giờ lực lộ bị say đại lại bị say bộ sát na nông ca mà nông sát thoa chi chân đạo lục ban lục gì được ta phục mai bóng phố là cả bộ tê lục mà chui chân chậm bù chậm bùi được thả ban ở nhà thổ đèn đây là lại chậm bùi bật tam rồi dẹp bật song có chân phong đây bộ bảo sát ban châu rùm chậm này ní cứ chỉ ca thay mà quân giáng chỉ đi chơi hay sôm là nông ca nên so pe vỉa đầm bay bộ bảo sát ban tam đàn tê sơn na nơi tập hiệp đã đăng hai bề, rộng sự đề cập thiết trên bì tì rộng khẹt, tì rộng khẹt mà cần bỏ đi phong đại xong, xong tạm bàn tiền sản đôi ta tơ đòi sức lấy sức khẹt bà xong tạm bàn đòi sức lấy chết thà, xong rồi tiền một năng xong trộm chơi. Thank you.
សាធុពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដល់ពេលវេលាខ្លីគេសូមជាថ្លាអនុមោទនាចំពោះការដង្ហែនៅប្រពរសេរីកធិធមកប្រសិទ្ធាននៅក្នុងវត្តប្រាសាទស្រះកញ្ចាស់ដែលពុទ្ធបរិស័ទបានតាមដានទេសនាបាទមិញឲ្យដល់ពេលវេលាមានកំណត់សូមបងគ្រូមានអ្វីជាការថ្លែងអំណរគុណនិងបានលើកឡើងអំពីការកសាងមានអំពីនីយឬក៏យ៉ាងណាបន្ថែមទៀតប្រជាសូមចិត្តចុងក្រោយនេះអាត្មាសូមឆ្លៀតឱកាសថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោ
chuẩn rụng chia tầng ọt để bàn chơi chú rùm được nông Phật tạc ca đó cha Phật tạc ca đó xung khăn để cùng rõ cả mình ở lời tức đây khách tìm mình chơi chơi bởi xe nông nông Phật tạc ca đó chạy cảm bởi chơi bỏ dương nông bởi thịt bởi đất sạch thàn bởi thịt nông sân quân trả chất đây chùm lòng phù mì hay nâng ca bạ xăm kì bần to co sang bởi vỉ hì hay nâng bần to ca co sang bởi phân tử rụp ổng thông của phố 30 mét hay nâng đặc hai tiên bởi vỉ xa bởi khơi thà Phật tạc ca đi là o mình tên hay khơi anh thà Phật Bà Sát tầng nông nâng khảo bởi tế miền tực chất rì rì sạp bài dàng khai lê mà Phật đòi xa tìm mùi gọt khơi ẩm phi tầm nà ca co sang nơi vật ní gọt tài luận mà thả vật ní châu lấy khơi nâng chẳng á được lò mò gọt châu đầy tớ khơi đầy châu lò bong vót khơi lò bong châu khlong thuê khơi khlong thuê châu phải hía khơi phải hía chết hai tiết châu xà la phải lấy khơi xà la phải lấy châu xuân khơi xuân chỗ chặt đây khinh chặt đây chẳng hay còn tại tại miền chùm nưa nâng chưa chịa tha ở với để chỗ rùm chùm vui và xong tới cứ tham mình bắt từ nà tê hay chưa biết sao cả cục cung này tin đi có bọc cọp nói tầm là phiệp nâng kia này phiệp đầm bay bằng hai nhầm pi phiệp lo và xa đầm bay cho bình trang pi cả phi vọt được chưa này thành không thả vây để nhom và cả nà tham cả nà cầm ca cha vọt đặc nhóm cứ khnông bọc và hai chiết nâng vụ Phật Sát Na bị pua tăng ạt ma tăng nhật nhóm ao chia mà cha rồi bỏ tăng o để miên được nông vật đi cứ là bỏ tăng o để dương bàn khơi nít mình bên chia là bỏ nền nát đại mục tế cứ tha là bỏ sầm bát chia sầm bát sát na nhóm và cả ạt ma tài như tha tăng o khnề cứ đầm bay tăng o khnề cứ dương đau từ lơ là bỏ rùm để cho na hai bàn khơi tha vây vây tăng o đôi ai đom đôi chùm tiêu bà sọ bà sẹt ca sầm đại truồng bàn khơi những tuột sơn na rùi hai tha tí ní thì dạy bê khlay mên kà bần tay xa mặt tập hóa nhận nhau khá kô luân mua thả y nực xa mặt mặt đoàn thả dạy bê tập răng bổ mùi cho nam xa xa mặt tập hóa phó dàng sku ski lư tây vọt tầng mùi ní cứ thả sân tệ mình chả lọt đầy ná ná cứ thả miền bênh tầng ọ được chứ ná để chỉ trong khói khi nhóm bà cạn át ma xông thiết liệt bà ca thay mà nó còn dàng chứ được chứ đâu tầng ọ hay xông bà sân tập hồ chê xa đây xu xa đây vì bó là xong châu cạn miền đó xâm đáy bà xong gửi chẳng bì gần nạ xâm đáy bà đây chìa gần nạ bà thê ra nâng thê ra cổ bà ông hay xông chùn bố đó ai đom trông ai đom lưu chùm tiêu bà sọ bà sĩ ca lục dây lục ta phục mai bóng phôn chùn rùm chia tầng ọ xông bán chù bà tiêu tại nâng Phật tập hồ bùn bà ca dù bà nạ sọ khá bà lẹ nâng xâm bát bây xâm bát mà nụ tê bà đa xâm bát ọ cha cư bà nạ biên bà cả rà nà ai đom lưu chùm tiêu bà sọ bà sĩ ca chùn rùm chia tầng ọ bà thân nà nâu bùa nà xâm bát nà xông bà bán xâm rách đôi cái đây bà thân nà xông ạ nà mô tê nì Sa thụ sa thụ xông cổ rộp bà quân chù bà bà hông cổ thơm rộng gà rào chân Sochun bà chú bà hông chì bà rù chà tì ca bót bà sát sạc chắc ní hay bàn cả đặc nôm cả có sáng sử mặt thị rùm chung mùi sắp bà rộp bà sát thân ạ đặc nôm ế sẽ đã chôn chí chả ràng bàn dìng nông ni môn bà càng tên ní chỉ rì rì bàn mình cả quam trô chí chả ràng bì sắp bà rộp bà sát tên khăn ông nâng kà rạp tế bước tế ca nơi thang ní xô môn chọp tàm bê bê lì nây càm thịp xa dạy bê xàm sắp nê tì sơn đạo bậc kinh chú nâng bậc ca nâng bậc Phật khác thế cả vị thi chẳng sôm sơn ma tha bần to an nhạt bần to đa sáp ra khói nâng bậc ca đa sôm khăn bần to tiết đa miên thân đặc nôm nâng sơn đạo song dụ đại ban riêng này môn ma can tin đi phong đại sôm ao bậc quân sôm đồng bọn cai cả thoại mừng công ly nâng sôm cột ly